4 5 6 7 ប្លុកនេះប្លុកហ្នឹងមរិបសួរបងយើងមានលក្ខណៈសម្គាល់អ្វីខ្លះទើបអាចឲ្យយើងដឹងថាគុយ hybrid របស់ Prius ហ្នឹងវាខូចបងទីមួយវា load check មកយើងអាច scan នៅកុំព្យូទ័រទៅ check មើល vol វាទៅយើងដឹងថា block ទីម៉ានខ្សោយអីទៅយើងអាចដឹងទីពីរយើងដោះមកខាងក្រៅវាស់នឹងអូម៉ែតយើងក៏ដឹងថា vol តែខ្សោយជាងគេគឺវាខូចទេពីថាវាបញ្ហាស្អាតគ្រប់តែយើងធ្វើឲ្យ hybrid យើងអត់ដំណើរការអញ្ចឹងដល់ពេលយើងដូរយើងមិនបដូរអាគុយ hybrid ទាំងមូលហ្មងទេបងណាយើងដូរទាំងមូលវាអស់លុយច្រើនណាស់ដូរ block ទៅវាអស់លុយតិចបាទចូលអង្គុយអាចដោះមក block បានបាទអញ្ចឹងយើងអស់លុយតិចយើងដូរម្ដងបាទអញ្ចឹងដូរម្ដងអញ្ចឹងវាដំណើរការធម្មតាបងណាបាទដល់វាពលស្មាតហ្នឹងវាដំណើរការធម្មតាសុំសួរមួយទៀតដើម្បីឲ្យអតិថិជនគាត់អស់ចិត្តថាគុយរបស់គាត់ខូចមែនតែយើងអាចមានលក្ខណៈពន្យល់ដល់គាត់មិនដែរបងព្រោះអ្នកខ្លះគាត់ថាឡានរបស់គាត់ដូចថាខ្លាចជាងគាត់ចេះថាអញ្ចឹងណាហ្នឹងតែអញ្ចឹងយើងចង់ឲ្យគាត់អស់ចិត្តច្បាស់លាស់ថាគុយរបស់គាត់ហ្នឹងពិតជាខូចមែនអញ្ចឹងមានលក្ខណៈអីខ្លះដើម្បីពន្យល់ដល់គាត់បានបងយើងអាចតេស្តនៅកុំព្យូទ័រនៅ vol ដែលវាសាកហ្នឹងបាទគាត់មើលទៅក្នុងហ្នឹងវាមាន vol មួយណាដែលខ្សោយជាងគេហ្នឹងវាបញ្ហាវាយើងតេស្តនៅក្រៅអញ្ចឹងមកបាទបងម៉ាត់បងអាណា vol តិចជាងគេអាហ្នឹងគឺវាបញ្ហាហ្នឹងបាទអញ្ចឹងវាប៉ុណ្ណឹងបងណាបាទអរគុណបងបាទ